្រៅពីគ្រូទាយ Wi-Fi ណាតើមានគ្រូណាខ្លាំងជាងគ្រូនឹងទៀតអ្ហអូអាបាបានលបងអើមានមួយទៀតលបងអើគឺគ្រូ Hacker លបងអាប៉ិតប៉ិតប៉ិតបែលបងអាគ្រូ Hacker លបងអើតោះជួនឯងទៅផ្ទះគ្រូ Hacker ណាមកផ្លែមកអញវាមិនជឿវ៉ែពូគោកនឹងប្រហែលជាមានរបស់អ្វីពិសេសបានជាយើងធ្វើគាត់មិនបែកអូអាប៉ិតប៉ិតបែលបងអើតោះទៅផ្ទះគ្រូណាបួនផ្លែក្រោយមកអានេះទីយ៉ាជប់អាជប់ជប់អាជប់វ៉េអត់តបែលបងបែលបងអាយប្រាប់ឲ្យឈប់អាឈប់សុំទោសលបងអាចចាប់ហ្វ្រាំងទោសលបងអីអាយចោអាណាគេបុកខ្ទេចចានឆ្នាំងអាយអាយបានឲ្យច្រាស់សុំទោសលោកគ្រូអត់ដោយសារកូនចៅខ្ញុំវាបើកល្បឿនលឿនពេកលោកគ្រូអឺមិនអីទេអាយមានត្រឡោកស៊ីហើយពូឲ្យមកមានការស្អីអានេះលោកគ្រូលោកគ្រូឯងមានឈ្មោះថាលោកគ្រូ Hacker គ្រូអឺណែហើយមកត្រូវហើយមានការស្អីវ៉ាអូបាទលោកគ្រូខ្ញុំមកនេះចង់ឲ្យលោកគ្រូជួយមើលថាពូមួយនៅក្បែរផ្ទះខ្ញុំគាត់មានរបស់អ្វីពិសេសមែនបានជាខ្ញុំធ្វើគាត់ធ្វើមិនបែកសោះអើមិនអីទេចូលមកក្នុងផ្ទះសិនចាំនិយាយគ្នាទៀតអូបាទលោកគ្រូអើមកដែរចូលមកវ៉ាអើបាទបាទបាទបងអឺហើយពូនឹងឈ្មោះអីអូបាទលោកគ្រូឈ្មោះគុកលោកគ្រូអីអាយចាណាគេខ្មោចងាប់មកកូកដាក់ឈ្មោះអាកុកតាមប៉ិតទៅឈ្មោះក្នុងមជីជារបស់គាត់មិនឈ្មោះពូកុកឯងលោកគ្រូគឺឈ្មោះអាជីណូវ៉ាតូកម្ពីបរិយាជនមានលោកគ្រូប៉ុន្តែគាត់ដាក់ឈ្មោះខ្លួនឯងឈ្មោះពូកុកណាបកកាត់ឈ្មោះខ្លួនឯងទៀតអាហ្នឹងឯងបុគ្គលជោគជ័យចេះបកកាត់ឈ្មោះខ្លួនឯងវ៉ែអមែលោកគ្រូអាចដឹងតម្រុយខ្លះបាននៅលោកគ្រូអឺឃើញហើយវ៉ែតាមពតោគេមានបារមីវ៉ែដែលមានឈ្មោះថានាងពួននាងកើបអើឃើញរះដែរអញថាបកុកមានរបស់ស័ក្តិសិទ្ធិមានរបស់ស័ក្តិសិទ្ធិមែនហើយចុះនាងពួននាងកើបហ្នឹងស្អីគេដល់លោកគ្រូអើវាជាប្រភេទយ័ន្តដែលគេចារដាក់នៅក្នុងខ្លួនដែលមានឈ្មោះថានាងពួននាងកើបវ៉ៃហើយបារមីរបស់គេហ្នឹងគឺបារមីលវេប្រូហ៎ចុំអាដែរពួកកុកមានបារមីលវេប្រូទៀតវ៉ៃអីតើយើងមានវិធីណាដើម្បីកំចាត់បារមីនឹងបានលោកគ្រូប៉ាត់ប៉ាត់បែរលោកគ្រូអើបើចង់កំចាត់បារមីនឹងបានទាល់តែពួកឯងទៅលួចយកអាយ័ន្តហ្នឹងមកនេះមកហើយយ័ន្តហ្នឹងនៅណាទៅលោកគ្រូអឺយ័ន្តហ្នឹងគេដាក់តាមខ្លួនបែបើពួកឯងចង់លួចយ័ន្តហ្នឹងទាល់តែគេដេកលក់ទើបពួកឯងទៅលួចបានអើមិនអីទេលោកគ្រូអារឿងលួចហ្នឹងវាជំនាញទៅលើកូនចៅខ្ញុំហើយមែនទេអរែងអើបើបែរលំបាកយ៉ាងខ្ញុំសូមជម្រាបលាសិនហើយលោកគ្រូចាំស្អែកចាំជួបគ្នាទៀតអូនឯងខ្ញុំឯងយកលុយ300ដុល្លារជូនលោកគ្រូឲ្យគាត់ទាំងការទុកញ៉ែស្រីវ៉េអូអាបាបាឡបាអានេះលោកគ្រូ300ដុល្លារលោកគ្រូអឺអរគុណណាស់វ៉េអើមកដែរមកលុះពេលយប់ឡើងអាដែរដល់មកថ្មនឹងពកគុកប្រហែលដីលួយចឹងពួកឯងធ្វើម៉េចរៀបគម្រោងលួចយន់ដល់តតាបានមកដល់នេះបើបកគុកអស់យន់នឹងទៅបកគុកលែងសាសិរវ៉េអាទទួលមកជិលលបងអើនាំគ្នាទៅអានេះលបងអាលបងឲ្យយន់ណោះពណ៌ឲ្យលបងអើតែយន់ហ្នឹងវាពណ៌ក្រហមឯអាភ្លឺកាណាត់ពណ៌ក្រហមដែលមានសរសេរអសអាហ្នឹងឯងអូអាបាលបងអាដឹកជុំឲ្យលបងអាបបបតាតាតាពីផ្លែតក្រោយមកអាបាដែរបងនេះមកអាចុះទៅបន្ទប់បកគាត់ឯងអាដែរមួយអាយយ៉ាត់បកគុកនឹងខ្លួនហ្នឹងលួចមើលអាកណាប់ពណ៌ក្រហមហ្នឹងអាដែរអាតិចអាដែរអារីពណ៌ក្រហមអាលំបងខ្ញុំប្រាប់ថាកណាត់ពណ៌ក្រហមឲ្យសរសេរអសហ្នឹងអាអាដែរប៉ប៉ប៉បាទបាទទៅទៅទៅពីផ្លែតក្រោយមក
អានឡបាអានឡបងបាឡបងប៉ិតបាឡបងឡបងឡបងបាឡបងហត់នេះឡបងនេះនេះឡបងនេះនេះអឺអោះចាអានអីមើលអញមើលតិចមើលបាអោបានឡបងនេះបងនេះឡបងនេះអឺអញមើលតិចមើលអេអាភ្លើអានេះខោលីអូណាជុំជុំជុំឡបងឡបងបាក់ថាអពោះហោឡបងឯសសេះសោឡបងអានេះមិនពោះហោឡបងឯសសេះសោទេឡបងឯខ្ញុំមើលអត់ទាន់ឡបងអាប៉ិតប៉ិតមែនឡបងអេអាពភ្លើយអីលីអូឯយន់ឯច្រឡំគ្នាអីកាច់ឆ្ងល់ឯទៀតអេអាចដល់ករមកឯសសេះមែនអានេះលីអូមកគុកឯឃើញគាត់សេះគាត់ថាខោលីអូអញឯឃើញបាទអោសុំទូលឡបងអើពួកខ្ញុំខោឲ្យឡបងអើបានឲ្យជប់ជ្រូឡើងនេះចាំស្អែកជាមកទៀតអោអាបានឡបងឲ្យឃើញឲ្យឃើញយកប៉ះលីអូបងឲ្យជក់អារម្មណ៍ដល់ថាលីអូហា